ពេលនេះមកទេខ្ញុំជជែកវីដេអូកថាមកមានឡាយអស្ខង្គកំពុងពោសវងអាយ៉ាអាយ៉ាពុំពើងពុំពើកងដងគូយ៉ាមកកលិលនេះវងអាយ៉ាឌីងណាហើយគីនីណាបៀកឈមែលពោសចចលជីងគូរកជីងងពុំពើពុំពើកោរងលជីងគូរងឯងអាចចលអេលដៀវឡោយដៀវឡោពុំពើរងនងអាជប់លីមលាយោលមកគេសបនអាយ៉ាយាគេស no one like car ទីអូពុំពុរងឡងជប់លីមលាយោលយេលេគេឈិញញ៉ឹងជិនអាយ៉ាពុំពុរងឡងសៀមលេចពុំពួរសៀមលេចជិះអូណូតសាកួយយីយោនខាងកលញ៉ែអេសពីរិអិនសអានអាគុនគលញ៉ែយ៉ាមួយយោគូរលេមតេតហូយាចេដៀវយីលោកគេរំលឹកជំនឿជំនឿ